សួស្តីបងប្អូនសិស្សានុសិស្សថ្នាក់ទី11ទាំងអស់គ្នាបាទថ្ងៃនេះវិលមកជួបជាមួយនឹងលោកគ្រូសាស្ត្រជាថ្មីតាមរយៈមេរៀនទី5គឺច្បាប់ការងារនៅក្នុងថ្នាក់ទី11របស់យើងបាទចំពុកទី3បាទអញ្ចឹងមេរៀនច្បាប់ការងារនេះខ្ញុំចែកចេញជា2ភាគណាដោយសារមេរៀននេះវែងថ្ងៃនេះយើងនិយាយអំពីភាគទី1ដែលខ្ញុំនឹងលើកឡើងអំពីទីចំណុចបាទយកមកបកស្រាយបាទអញ្ចឹងដើម្បីឲ្យជ្រាបកាន់តែច្បាស់យើងចូលទៅខ្លឹមសារមេរៀនរបស់យើងតែម្ដងបាទទី1គឺនិយាយអំពីវត្ថុបំណងមេរៀនបាទមេរៀនច្បាប់ការងារយើងពណ៌នាពីលក្ខណ្ឌទូទៅនៃច្បាប់ការងារបំណិនគឺយើងអាចបកស្រាយអំពីប្រភេទកម្មករនិយោជិតហើយនឹងការបើកប្រាក់ឈ្នួលបាទហើយអរិយាប័ត្រគឺយើងមានស្មារតីប្រុងប្រយ័ត្ននៅពេលដែលបំពេញការងារណាដើម្បីជៀសផុតពីគ្រោះថ្នាក់ផ្សេងផ្សេងបាទអញ្ចឹងនិយាយទៅគឺការធ្វើការងារវាតែងតែមានគ្រោះថ្នាក់កើតឡើងណាជាយថាហេតុណាយើងអត់ដឹងឬក៏អត់បានគ្រោងទុកទេណាបាទការងារវាអាចកើតដោយចៃដន្យនៅពេលណាមួយអញ្ចឹងយើងត្រូវតែមានការប្រុងប្រយ័ត្នទាំងអស់គ្នាអញ្ចឹងមាតិកានៃភាគទី1ខ្ញុំលើកឡើងចំណុច2ណាទី1គឺនិយមន័យនិងលក្ខខណ្ឌទូទៅនៃច្បាប់ការងារនិងទី2គឺការហ្វឹកហ្វឺនកូនជាងបាទតោះទី1និយមន័យនិងលក្ខខណ្ឌទូទៅនៃច្បាប់ការងារតើច្បាប់ការងារគឺជាអ្វីច្បាប់ការងារគឺជាច្បាប់សម្រាប់គ្រប់គ្រងរាល់ទំនាក់ទំនងដែលកើតចេញពីកិច្ចសន្យាការងាររវាងនិយោជកដែលយើងហៅថាថៅកែនិងកម្មករនិយោជិតដែលយើងតែងហៅថាអ្នកធ្វើការឬក៏កម្មករបាទដើម្បីយកមកអនុវត្តនៅលើទឹកដីព្រះរាជាណាចក្រកម្ពុជាទោះបីជាកិច្ចសន្យានោះធ្វើនៅទីណាក៏ដោយភាគីទាំងសងខាងមានសញ្ជាតិអ្វីក៏ដោយបាទអញ្ចឹងបើយើងនិយាយយ៉ាងខ្លីថាច្បាប់ការងារនេះគឺជាច្បាប់មួយសម្រាប់បង្កើតឡើងក្នុងគោលបំណងគ្រប់គ្រងបុគ្គលិកហើយទំនាក់ទំនងជាមួយនឹងថៅកែណាទោះបីជាថៅកែជាជនជាតិបរទេសក៏ដោយទោះបីជាកិច្ចសន្យានឹងធ្វើឡើងនៅកន្លែងណាក៏ដោយណាអត់សំខាន់ទេគឺត្រូវតែគោរពតាមច្បាប់ការងារនៅក្នុងប្រទេសកម្ពុជាយើងណាពោះអនុវត្តការងារនៅក្នុងទឹកដីនៃប្រទេសកម្ពុជាបាទតើច្បាប់ការងារមិនត្រូវបានយកទៅអនុវត្តចំពោះបុគ្គលិកប្រភេទណាខ្លះបាទបើយើងនិយាយអំពីច្បាប់ការងារមិនមែនសុទ្ធតែយកទៅអនុវត្តគ្រប់អ្នកធ្វើការទាំងអស់ទេណាមានអង្គភាពខ្លះគឺគេមានច្បាប់ការងារមានច្បាប់របស់គេណាសម្រាប់គ្រប់គ្រងទៅលើបុគ្គលិករបស់គេនឹងផ្សេងក្រៅពីច្បាប់ការងារដែលអត់ស្ថិតនៅក្រោមការគ្រប់គ្រងនៃច្បាប់ការងារទេបាទអញ្ចឹងច្បាប់ការងារមិនត្រូវបានយកទៅអនុវត្តចំពោះបុគ្គលិកមួយចំនួនដូចជាទី1គឺចៅក្រមខាងតុលាការបាទអញ្ចឹងចៅក្រមខាងតុលាការគេមានច្បាប់ពិសេសសម្រាប់គ្រប់គ្រងទៅលើចៅក្រមបាទដែលមិនស្ថិតនៅក្រោមការគ្រប់គ្រងនៃច្បាប់ការងារបាទអញ្ចឹងសួរថាចុះការគ្រប់គ្រងនៅក្នុងច្បាប់ការងារនឹងយ៉ាងម៉េចបើយើងនិយាយអំពីលក្ខខណ្ឌនៃច្បាប់ការងារណាមួយសប្តាហ៍គឺយើងធ្វើការងារ5ថ្ងៃបាទពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រហើយក្នុងមួយថ្ងៃគឺយើងធ្វើការងារ8ម៉ោងណាពីម៉ោង7ព្រឹកដល់ម៉ោង11ថ្ងៃត្រង់ពីម៉ោង1រហូតដល់ម៉ោង5បាទអូខេអញ្ចឹងមួយថ្ងៃគឺយើងធ្វើការងារ8ម៉ោងហើយមួយសប្តាហ៍យើងធ្វើការងារ5ថ្ងៃបាទនេះនិយាយពីលក្ខខណ្ឌនៃច្បាប់ការងារអញ្ចឹងបើយើងក្លែកមើលចៅក្រមខាងតុលាការគាត់អត់បានធ្វើការងារជាប់លាប់8ម៉ោងក្នុងមួយថ្ងៃឬគាត់អត់បានធ្វើការងារប្រកាសថាមួយសប្តាហ៍ហ្នឹង5ថ្ងៃបែបហ្នឹងទេពោះតួនាទីរបស់ចៅក្រមបាទគាត់មានតួនាទីហ្នឹងផ្សេងណាក្រៅអំពីករណីបែបនេះគឺគាត់ត្រូវចុះទៅស៊ើបអង្កេតគាត់ត្រូវចុះណាវាមានចៅក្រមស៊ើបសួរមានអីអញ្ចឹងណាបាទឧទាហរណ៍ថាចៅក្រមស៊ើបសួរគាត់ត្រូវចុះទៅដល់ទីតាំងកន្លែងកើតហេតុណាជួនកាលវាត្រូវចំណាយពេលដេកនៅកន្លែងហ្នឹងទៀតអញ្ចឹងគេហៅថាការធ្វើការងារពិសេសរបស់គាត់ដែលអត់ស្ថិតនៅក្រោមច្បាប់ការងារនេះទេបាទទី2គឺជនដែលតែងតាំងឲ្យធ្វើការងារជាអចិន្ត្រៃយ៍នៅក្នុងក្របខ័ណ្ឌរាជការសាធារណៈបាទអញ្ចឹងជនដែលតែងតាំងឲ្យធ្វើការងារជាអចិន្ត្រៃយ៍នៅក្នុងក្របខ័ណ្ឌរាជការសាធារណៈខ្ញុំលើកឡើងឧទាហរណ៍ដូចជាគ្រូបង្រៀនបាទដែលមានសហលក្ខន្តិកៈពិសេសសម្រាប់គ្រប់គ្រងទៅលើមន្ត្រីរាជការខាងគ្រូបង្រៀននឹងបាទឧទាហរណ៍ថាគ្រូថ្នាក់បឋមសិក្សាគាត់ធ្វើការងារមួយសប្តាហ៍គាត់ធ្វើការងារ24ម៉ោងមានន័យថាថ្ងៃច័ន្ទហ្នឹងគាត់ធ្វើការងារ4ម៉ោងថ្ងៃអង្គារ4ម៉ោងថ្ងៃពុធ4ម៉ោងណាគុណនឹង6ទៅពីច័ន្ទដល់សៅរ៍ហ្នឹងបាទ24ម៉ោងគ្រូអនុវិទ្យាល័យណាគ្រូកម្រិតមូលដ្ឋានគាត់ធ្វើការងារ18ម៉ោងបាទអញ្ចឹងមួយសប្តាហ៍ម៉ោងគាត់ប៉ះថ្ងៃណាក៏ប៉ះទៅណាជួនកាលថ្ងៃច័ន្ទនេះគាត់អាចប៉ះម៉ោងគាត់ទៅប៉ះថ្ងៃអង្គារគាត់ទៅប៉ះថ្ងៃសុក្រអីចឹងណាសំខាន់គឺមួយសប្តាហ៍ហ្នឹងគឺលក្ខខណ្ឌការងាររបស់គាត់គ្រប់18ម៉ោងហើយក្រៅពីនោះគឺគាត់ធ្វើការងារដែរមិនមែនមានថាគាត់ធ្វើការងារ18ម៉ោងហ្នឹងហើយគាត់ឈប់គាត់សម្រាកឯងបាទថាគ្រូបង្រៀនកម្រិតឧត្តម
ណាបង្រៀននៅវិទ្យាល័យគាត់មួយសប្តាហ៍គាត់ធ្វើការងារ16ម៉ោងបាទអញ្ចឹងមានថាប៉ះថ្ងៃណាប៉ះទៅដូចគ្នាអញ្ចឹងណាឲ្យតែគ្រប់16ម៉ោងប៉ុន្តែម៉ោងផ្សេងទៀតគឺជាម៉ោងការងាររដ្ឋបាលរបស់គាត់ណាដូចជាការបោកស្រង់ពិន្ទុរបស់សិស្សណាតាកតងទៅនឹងការស្រាវជ្រាវឯកសារការធ្វើបបណែកចែកកម្មវិធីសិក្សាឬក៏ការស្វ័យសិក្សាបន្ថែមការធ្វើកិច្ចតែងការដើម្បីត្រៀមបង្រៀនការផលិតសម្ភារៈឧបទេសឯជាដើមណាបាទអញ្ចឹងគឺអត់ស្ថិតនៅក្នុងច្បាប់ការងារទេណាកន្លែងនេះបុគ្គលិកនគរបាលកងទ័ពឬក៏កងតម្រួតបាទបើយើងនិយាយអំពីបុគ្គលិកនគរបាលកងទ័ពនិងកងតម្រួតនេះបាទគាត់អត់ស្ថិតនៅក្នុងច្បាប់ការងារដូចគ្នាពីព្រោះថាពួកគាត់ណាបូកនឹងពេទ្យមួយទៀតណាបាទគឺគាត់អត់មានថ្ងៃសៅរ៍ថ្ងៃអាទិត្យទេណាថ្ងៃឈប់របស់គាត់ថ្ងៃសម្រាប់របស់គាត់អត់មានទេមួយសប្តាហ៍គឺគាត់ធ្វើពេញណាពីច័ន្ទដល់អាទិត្យបាទអត់មានថ្ងៃសម្រាប់របស់គាត់ទេបាទកដាលយប់មានចៅមានអីចឹងឬក៏មានអ្នកជំងឺត្រូវវះកាត់ត្រូវអីចឹងគឺគាត់ធ្វើការអត់មានថាអូយប់សម្រាប់ដល់ម៉ោង5ទៅសម្រាប់អីដូចនិយាយពីច្បាប់ការងារអត់អត់ទេណាអញ្ចឹងបើករណីថាឥឡូវចៅផ្លន់បដោឲ្យផ្លន់សិនទៅដល់ម៉ោងបលិសសម្រាប់អីមានអីត្រូវទៅត្រួតពិនិត្យមែនណាឲ្យអ្នកជំងឺត្រូវវះកាត់ណាវះកាត់អីម៉ោងពេទ្យដេកហ្នឹងម៉ោងពេទ្យសម្រាប់អីចាំពេទ្យដល់ម៉ោងធ្វើការចាំធ្វើអត់មានអញ្ចឹងទេឃើញទេអត់មានអញ្ចឹងទេពួកគាត់មានលក្ខណ្ឌិកៈពិសេសសម្រាប់ធ្វើការងាររបស់គាត់អញ្ចឹងអត់ស្ថិតនៅក្រោមច្បាប់ការងារទេតើច្បាប់ការងារមិនត្រូវបានយកទៅអនុវត្តចំពោះបុគ្គលប្រភេទណាទៀតបាទគឺបុគ្គលដែលធ្វើការងារតាមផ្លូវអាកាសនាវាសមុទ្រដែលគ្រប់គ្រងដោយច្បាប់ពិសេសណាមានតែសិទ្ធិសហជីពនៃច្បាប់ការងារទេឃើញទេបាទអ្នកបម្រើនៅក្នុងផ្ទះមានតែសិទ្ធិសហជីពនៃច្បាប់ការងារដូចគ្នាបាទមានន័យថាសម្រាប់គាត់ធ្វើការងារទាំងអស់ហ្នឹងគាត់មានសិទ្ធិក្នុងការចូលនៅក្នុងសហជីពនៃច្បាប់ការងារដូចគ្នាណាបាទប៉ុន្តែការគ្រប់គ្រងទៅលើពួកគាត់គឺអត់យកលក្ខខណ្ឌ8ម៉ោងក្នុងមួយសប្តាហ៍ក្នុងមួយថ្ងៃហើយមួយសប្តាហ៍ធ្វើ5ថ្ងៃអីអត់មានទេណាគឺគាត់ឧទាហរណ៍ដូចជាអ្នកធ្វើការងារតាមនាវាសមុទ្របើថាចេញទៅអញ្ចឹងមកកន្លែងចេញពីកំពង់ផែហ្នឹងទៅដល់កំពង់ផែមួយទៀតមិនដឹងថាចំណាយពេលប៉ុន្មានថ្ងៃគឺគាត់ត្រូវធ្វើការងារមកពេញហ្នឹងឯងអត់មានថាដល់ពេលឈប់បើកឈប់អីសម្រាប់អីអត់ទេណាអ្នកបម្រើការនៅក្នុងផ្ទះដូចគ្នាដែរបាទទឹកគឺធ្វើ7ថ្ងៃពេញបាទប្រហែលម៉ោងហ្នឹងអាស្រ័យលើកិច្ចសន្យាការព្រមព្រៀងរវាងអ្នកបម្រើហើយជាមួយនឹងម្ចាស់ផ្ទះឯងណាបាទអញ្ចឹងបុគ្គលទាំងប្រហែលប្រភេទនេះឯងគឺមិនត្រូវបានអនុវត្តតទៅនឹងច្បាប់ការងារនោះទេបាទតើកម្មករនិយោជិតចែកចែងជាប៉ុន្មានប្រភេទណាបាទយើងនិយាយពីប្រភេទកម្មករនិយោជិតអញ្ចឹងកម្មករនិយោជិតគឺចែកចែងជាពីរប្រភេទទី1គឺកម្មករនិយោជិតជាប់លាប់ណាកម្មករនិយោជិតជាប់លាប់មានន័យថាគាត់ធ្វើការងារហ្នឹងជាអចិន្ត្រៃយ៍បាទគាត់ធ្វើការងារហ្នឹងប្រកបជាទៅរហូតតែម្ដងហ្នឹងកម្មករជាប់លាប់ហើយចំណែកឯកម្មករនិយោជិតម្ដងម្កាលគឺបាទសំដៅទៅលើកម្មករនិយោជិតដែលធ្វើការងារមួយប្រកបដែរណាប៉ុន្តែអត់អចិន្ត្រៃយ៍ទេបាទបានន័យថាក្នុងរយៈពេលមួយខ្លីបាទណាក្នុងករណីរយៈពេលមួយខ្លីឧទាហរណ៍ដូចគាត់ធ្វើត្រឹមតែមួយត្រីមាសឬក៏មួយឆោមមាសអីអញ្ចឹងគាត់ឈប់ទៅវិញណាបាទហ្នឹងហៅថាម្ដងម្កាលហើយមួយទៀតគឺការធ្វើការងារមួយពេលមួយពេលធ្វើឈប់ឬក៏ធ្វើតែមួយរដូវបាទហ្នឹងក៏ជាកម្មករនិយោជិតម្ដងម្កាលដែរណាឧទាហរណ៍ថាគាត់រៀនពេលព្រឹកអញ្ចឹងណាឧទាហរណ៍ថាសិស្សណាគាត់រៀនពេលព្រឹកអញ្ចឹងគាត់ធ្វើការងារពេលរសៀលឬក៏គាត់រៀនពេលថ្ងៃគាត់ធ្វើការងារពេលយប់បាទហ្នឹងគេហៅថានិយោជិតម្ដងម្កាលហើយអត់ជាប់លាប់ទេឬក៏គាត់ធ្វើឈប់ណាបាទករណីថាពីច័ន្ទដល់សៅរ៍អញ្ចឹងគាត់រៀនហ្នឹងគាត់ទៅសុំគេថ្ងៃអាទិត្យហ្នឹងឆ្លៀតមួយអាទិត្យមួយថ្ងៃអញ្ចឹងដើម្បីធ្វើការងាររកប្រាក់ចំណូលខ្លះផ្គត់ផ្គង់ការសិក្សាឲ្យគាត់អញ្ចឹងណាបាទឬក៏ធ្វើមួយរដូវណាឧទាហរណ៍ថាដល់រដូវគេបេះផ្លែឈើអញ្ចឹងបានគាត់ទៅបេះផ្លែឈើហ្នឹងហើយចប់គាត់មកស្រុកមកកំណើតអីគាត់វិញអញ្ចឹងទៅទី2ខ្ញុំនិយាយអំពីការបើកប្រាក់ឈ្នួលតើការបើកប្រាក់ឈ្នួលចែកចែងជាប៉ុន្មានណាការបើកប្រាក់ឈ្នួលយើងឃើញថាទី1គឺការបើកប្រាក់ឈ្នួលណារបស់កម្មករគឺយកកម្រៃនឹងទៅតាមម៉ោងតាមថ្ងៃតាមអាទិត្យតាមខែមានន័យថាអ្នកខ្លះគាត់គិតជាម៉ោងណាបាទគាត់ធ្វើការងារបានប្រហែលម៉ោងអញ្ចឹងហើយក្នុងមួយម៉ោងគិតឲ្យគាត់ប្រហែលណាឧទាហរណ៍ដូចជាប្រាក់បន្ថែមម៉ោងអីអញ្ចឹងណាបាទប្រាក់បន្ថែមម៉ោងហើយមួយទៀតគឺការធ្វើការងារដោយបើកជាប្រចាំថ្ងៃណាថាគាត់បើកមួយថ្ងៃបើកបានប្រហែលឧទាហរណ៍មួយថ្ងៃគាត់កម្រៃរបស់គាត់25,000 30,000អញ្ចឹងគាត់ធ្វើបានប្រហែលថ្ងៃ5ថ្ងៃគុណទៅឃើញប្រហែលគឺប៉ុណ្្នឹង
ហើយមួយទៀតគឺការបើកប្រាក់ឈ្នួលតាមអាទិត្យណាមិនថាអាទិត្យបើកម្ដងណាបើកប្រចាំខែមានថាមួយខែបើកម្ដងណាឬក៏កន្លះខែបើកម្ដងបាទទី2នោះគឺកម្មករនិយោជិតបើកទៅតាមបរិមាណណាតាមបរិមាណផលិតផលឬក៏យើងហៅថារបៀបម៉ោងការបាទអញ្ចឹងការបើកប្រាក់ឈ្នួលតាមបរិមាណផលិតផលឬក៏របៀបម៉ោងការយើងឃើញដូចជាងសំណង់ណាជាងសំណង់ដែលគាត់មកការធ្វើផ្ទះហើយអញ្ចឹងណាបាទហ្នឹងគឺគាត់មកបាទតាមរបៀបមកការថាផ្ទះហ្នឹងចាំមកកាន់សោនៅអស់ប្រមាណអូខេគាត់បើកតាមបរិមាណផលិតផលឬក៏របៀបមកការហ្នឹងឯងបាទឬក៏ការបើកជាដំណាក់កាលណាការបើកតាមដំណាក់កាលថាធ្វើបានប្រមាណបាទបរិមាណដែលគាត់ធ្វើការងារហ្នឹងបានប្រមាណគាត់សុំបើកម្ដងបានប្រមាណបើកម្ដងអញ្ចឹងទៅបាទឬក៏ដូចជាការធ្វើការងារដូចយើងបេះផ្លែឈើឬក៏យើងធ្វើការងារអីផ្សេងទៀតអញ្ចឹងគឺអាស្រ័យទៅលើផលិតផលដែលយើងធ្វើបានណាឧទាហរណ៍ថាឥឡូវយើងច្រាំដំឡូងមីចុះយើងច្រាំដំឡូងមីថាមកកោយុនយើងយកប្រមាណឬក៏គេគិតជាប៉ោតគិតជាធុងណាអាធុងពេត្រូយើងហ្នឹងបាទមួយធុងហ្នឹងប្រហែល 1,500 ឬក៏ប្រមាណអីអញ្ចឹង 1,000 អីអញ្ចឹងទៅយើងកាប់បានប្រមាណធុងគឺគុណលុយទៅតាមហ្នឹងណាគេហៅថានេះកម្មករដែលបើកតាមប្រមាណផលិតផលបាទទី3គឺកម្មករដែលធ្វើការយកកម្រៃជើងសារបាទការធ្វើការងារយកកម្រៃជើងសារនេះយើងច្រើនតែហៅថាកុំស្យុងណាកុំស្យុងណាបាទអញ្ចឹងយើងឃើញដូចជាអ្នកឥឡូវយើងឃើញដូច delivery អញ្ចឹងណាបាទដូចជាការសេវាដឹកជញ្ជូនអញ្ចឹងបាទនេះគឺជាកម្រៃជើងសារណាបាទមកឯកសារផ្ញើទៅម្ដងអីវ៉ាន់ផ្ញើទៅម្ដងអញ្ចឹងគាត់គិតកម្រៃប្រមាណដែលគាត់រត់ការដឹកជញ្ជូនអីហ្នឹងបាទឬក៏ការជូនទៅទិញណាដីឡូជូនទៅទិញរបស់ទ្រព្យអីចឹងទៅគាត់គិតកម្រៃជើងសារគាត់យកប្រមាណអីប្រមាណបាទនេះបាទគឺសំដៅទៅលើការយកកម្រៃជើងសារចំណុចទី2គឺការហ្វឹកហ្វឺនកូនជាងបាទហេតុអីបានចាំបាច់ត្រូវហ្វឹកហ្វឺនកូនជាងណាអញ្ចឹងអត់មានអីចម្លែកទេមែនទេអញ្ចឹងពាក្យថាកូនជាងកន្លែងនេះមិនមែនកូនរបស់មេជាងណាគឺកូនជាងកូនដែលទៅរៀនវិជ្ជាជីវៈជាមួយនឹងមេជាងគេហៅថាកូនជាងបាទអញ្ចឹងកូនជាងមូលហេតុដែលយើងចាំបាច់ហ្វឹកហ្វឺនគឺដើម្បីឲ្យកូនជាងនឹងទទួលបានជំនាញច្បាស់លាស់ណាមានក្រមសីលធម៌វិជ្ជាជីវៈនឹងមុននឹងចេញទៅបំពេញការងារអញ្ចឹងបើសិនជាគាត់រៀនដោយខ្លួនគាត់ដោយអត់មានឆ្លងកាត់ការហ្វឹកហ្វឺនកូនជាងគាត់គ្រាន់តែលបមើលគេក៏ចេះរៀនតាម YouTube អីអញ្ចឹងណាហើយនេះថាចំណេះរបស់គាត់ពេលខ្លះវាអត់ច្បាស់លាស់ណាបាទពេលខ្លះគាត់អត់ច្បាស់លាស់ហើយបើនិយាយពីក្រមសីលធម៌ដែលគាត់ចេញទៅបំពេញការងារនឹងវាអាចនឹងមិនល្អជាមួយនឹងអតិថិជននេះជាដើមអញ្ចឹងបានយើងចាំបាច់ត្រូវមានការហ្វឹកហ្វឺនកូនជាងនឹងដើម្បីគាត់មានជំនាញនឹងច្បាស់លាស់ណាចេញទៅបម្រើសេវាជូនដល់អតិថិជនតើការហ្វឹកហ្វឺនកូនជាងត្រូវមានលក្ខខណ្ឌអ្វីខ្លះបាទបើយើងនិយាយអំពីលក្ខខណ្ឌនៃការហ្វឹកហ្វឺនកូនជាងគឺយើងត្រូវតែមានកិច្ចសន្យាមួយច្បាស់លាស់ណាតាក់ទងទៅនឹងការបណ្ដុះបណ្ដាលកូនជាងហើយយើងត្រូវមានការឧបត្ថម្ភឬក៏លក្ខខណ្ឌពិសេសអីមួយនៅក្នុងការសិក្សានឹងបាទហើយបន្ទាប់ពីការសិក្សាគឺយើងត្រូវមានបញ្ជាក់សញ្ញាបត្រអីទទួលស្គាល់ត្រឹមត្រូវណាដើម្បីផ្ដល់ជូនឲ្យគាត់ណាចេញទៅប្រកបការងារប្រកបជីវភាពរបស់គាត់អញ្ចឹងលក្ខខណ្ឌគឺទី1គឺត្រូវមានកិច្ចសន្យាការងារដោយក្នុងនោះគឺយើងត្រូវមានបញ្ជាក់អំពីឈ្មោះអាយុវិជ្ជាជីវៈនិងទីលំនៅរបស់គ្រូហើយនឹងកូនជាងផងដែរបាទអញ្ចឹងកន្លែងនេះខ្ញុំចង់បង្ហាញផងដែរថាអ្នកដែលអាចធ្វើជាគ្រូបង្រៀនកូនជាងបានណាអ្នកដែលអាចធ្វើជាគ្រូដើម្បីបង្រៀនកូនជាងបានត្រូវមានអាយុយ៉ាងតិចគឺ21ឆ្នាំប្រកបរបរវិជ្ជាជីវៈជាជាងនឹងណាប្រកបអាជីវកម្មរបស់គាត់នឹងយ៉ាងតិច2ឆ្នាំឃើញទេបាទយ៉ាងតិច2ឆ្នាំមិនអាចទទួលបង្រៀនកូនជាងបានហើយកូនជាងត្រូវមានអាយុយ៉ាងតិចគឺ18ឆ្នាំបាទទើបអាចទៅរៀនជំនាញវិជ្ជាជីវៈជាមួយមេជាងបានអង្គមួយទៀតគឺបង្ហាញអំពីឈ្មោះវិជ្ជាជីវៈនិងទីលំនៅរបស់អាណាព្យាបាលកូនជាងណាបាទទី3គឺការបច្ឆេទនិងរយៈពេលនៃកិច្ចសន្យាលើវិជ្ជាជីវៈកូនជាងថាមុខវិជ្ជាជីវៈដែលកូនជាងហើយនឹងមេជាងធ្វើកិច្ចសន្យាបង្រៀនឬក៏រៀនហ្នឹងតើវាមានរយៈពេលប្រហែលខែណាដែលអាចរៀនចប់ណាឧទាហរណ៍ថារៀនមួយឆ្នាំចប់ឬក៏2ឆ្នាំចប់ឬក៏6ខែចប់អញ្ចឹងកិច្ចសន្យាត្រូវមានបញ្ជាក់ការបច្ឆេទនឹងច្បាស់លាស់នៅលើហ្នឹងបាទលក្ខខណ្ឌនៃការផ្ដល់កម្រៃផោះភៀអាហារឬក៏លំនៅនិងវត្ថុផ្សេងៗទៀតដែលមានក្នុងការព្រមព្រៀងទាំងសងខាងណាបាទក្នុងរយៈពេលកំឡុងនៃការសិក្សាតើទីលំនៅកន្លែងស្នាក់នៅគ្រូដែលជាមេជាងនឹងផ្ដល់ឲ្យកូនជាងស្នាក់នៅនឹងជាមួយការហូបចុក
ឬក៏ការទទួលបានកម្រៃតាក់ទងទៅនឹងការសិក្សាហើយជួយធ្វើការងារឲ្យមេជាងនឹងអាចទទួលបានកម្រៃអីខ្លះអញ្ចឹងត្រូវបញ្ជាក់អំពីលក្ខខណ្ឌនៃការទទួលផលប្រយោជន៍ទាំងអស់នឹងផងដែរបាទមុខវិជ្ជាដែលនាយកសហគ្រាសបានចុះកិច្ចសន្យាបង្រៀនកូនជាងបាទអញ្ចឹងនៅលើហ្នឹងក៏យើងបានសរសេររាយរាប់ដែរថាបង្រៀនទៅលើមុខវិជ្ជាអីហើយក្នុងតម្លៃប្រមាណណាយើងត្រូវបញ្ជាក់ឲ្យច្បាស់ដែរព្រោះការពៀក្នុងការប្រែកន្លះណាថាឧទាហរណ៍ថាគាត់ចុះឈ្មោះរៀនជាងរថយន្តអញ្ចឹងស្រាប់តែអត់បានចុះកិច្ចសន្យាច្បាស់លាស់មេជាងគាត់ថាទៅគាត់កូនជាងហ្នឹងមកសុំរៀនជួសជុលម៉ូតូតើមិនមែនមករៀនរថយន្តណាបាទព្រោះតម្លៃខុសគ្នាអីអញ្ចឹងណាវាអាចប្រែកន្លះអញ្ចឹងត្រូវបញ្ជាក់ឲ្យច្បាស់លាស់នៅកន្លែងហ្នឹងប្រាក់បំណាច់នៅពេលដែលត្រូវចេញឲ្យក្នុងករណីរំលាយកិច្ចសន្យាឃើញទេអញ្ចឹងជាធម្មតាពេលខ្លះការស្មុគស្មាញហ្នឹងគឺมันប្រកាសថាវាទៅរលូនជានិច្ចទេវាតែងតែមានបញ្ហាអីខ្លះនៅក្នុងហ្នឹងអាចពេលខ្លះវាឈានទៅដល់ការរំលាយកិច្ចសន្យាក៏មានដែរអញ្ចឹងនៅពេលដែលរំលាយកិច្ចសន្យាតើត្រូវបង់ប្រាក់បំណាច់ទៅឲ្យមេជាងឬក៏ទៅឲ្យកូនជាងយ៉ាងណាខ្លះណាត្រូវតែសេរាយរ៉ាប់នៅក្នុងហ្នឹងដែរហើយនឹងកតាបកិច្ចសំខាន់សំខាន់របស់គ្រូហើយនឹងកូនជាងណាដូចជាគ្រូត្រូវយកចិត្តទុកដាក់ក្នុងការបណ្ដុះបណ្ដាលកូនជាងនឹងឲ្យអស់ពីសមត្ថភាពឲ្យមានចំណេះជំនាញមានក្រមសីលធម៌ទៅល្អកូនជាងត្រូវយកចិត្តទុកដាក់ក្នុងការទទួលការវឹកវើពីគ្រូណាដោយអត់ខ្ជិលដោយអត់គេចវេះណាបានន័យថារៀនគឺជាប់លាប់ណាអត់មានអវត្តមាននេះគឺត្រូវបំពេញណាភារកិច្ចជាកូនជាងនឹងឲ្យបានល្អជាដែរតើមេជាងអស់សិទ្ធជាគ្រូហ្វឹកហ្វឺននៅពេលណាអញ្ចឹងនៅពេលអីទី1គឺទទួលទណ្ឌកម្មពីបទឧក្រិដ្ឋមានន័យថាគាត់បានប្រព្រឹត្តបទល្មើសផ្នែកឧក្រិដ្ឋផ្នែកព្រំទណ្ឌកម្រិតធ្ងន់ណាបាទអញ្ចឹងគឺគាត់អស់សិទ្ធជាគ្រូហ្វឹកហ្វឺនហើយបាទមានទោសពីបទប្រទួសនិងទំនៀមទម្លាប់ណាប្រឆាំងជាមួយទំនៀមទម្លាប់ឬក៏ទំនាស់ណាទំនាស់ជាមួយនឹងទំនៀមទម្លាប់ប្រពៃណីអីចឹងបាទមានទោសឃុំឃាំងពីបទលួចឆោបបោកគេបំបត្តិអំពើពុកលួចអីជាដើមបាទអញ្ចឹងបើមេជាងបានប្រព្រឹត្តនៅក្នុងបទទាំង3ប្រភេទនេះគឺគាត់អស់សិទ្ធិជាគ្រូហ្វឹកហ្វឺនទៀតហើយណាពោះគាត់ទទួលទណ្ឌកម្មទៅជាប់ពន្ធនាគារហើយមានអីត្រូវនៅមកហ្វឹកហ្វឺនទៀតគឺអស់សិទ្ធិជាមេជាងហើយតើករណីណាខ្លះដែលអាចរំលាយកិច្ចសន្យាពេញច្បាប់បានបាទបើយើងនិយាយអំពីការរំលាយកិច្ចសន្យាពេញច្បាប់ឬក៏ស្របច្បាប់នេះណាគឺទី1ករណីកូនជាងឬមេជាងបានស្លាប់ឬក៏ចូលទៅបម្រើទ័ពមែនទេអញ្ចឹងបើនិយាយពីស្លាប់ហើយមានណានៅមកបង្រៀនអីទៀតកើតមែនទេអញ្ចឹងគឺត្រូវរំលាយកិច្ចសន្យានឹងពេញច្បាប់ហើយបាទឬក៏ដល់ពេលដែលត្រូវចូលទៅបម្រើទ័ពនឹងគ្រូឬក៏កូនជាងមានទោសវិបត្តិព្រំទានអញ្ចឹងករណីមានទោសវិបត្តិព្រំទានក៏រំលាយស្របច្បាប់ឬក៏ពេញច្បាប់ដែរបាទការបិទសកម្មភាពរោងចក្ររោងជាងរោងជាងឬក៏សហគ្រាសណាការបិទសកម្មភាពរោងជាងឬក៏សហគ្រាសបាទអញ្ចឹងកន្លែងអាជីវកម្មត្រូវបិទហើយមានអីទៅបង្រៀនកូនជាងកើតទៀតអញ្ចឹងកិច្ចសន្យានឹងគឺត្រូវរំលាយពេញច្បាប់ដូចគ្នាដែរតើហេតុផលណាខ្លះដែលអាចស្នើសុំរំលាយការហ្វឹកហ្វឺនបាទអញ្ចឹងវាមានករណីដែលស្នើសុំរំលាយមានថាស្លាប់ក៏មិនស្លាប់ទៅបំពេញតបក៏មិនបានទៅបំពេញរោងចក្រក៏សហគ្រាសរោងជាងនឹងក៏មិនបានបិទទ្វារហើយព្រមទាន់នឹងក៏គាត់អាចបានមានទោសអីព្រមទាន់ដែរប៉ុន្តែគាត់អាចស្នើសុំរំលាយកិច្ចសន្យាហ្វឹកហ្វឺននឹងដូចគ្នាអញ្ចឹងក្នុងករណីណាគឺក្នុងករណីដែលភាគីណាមួយមិនគោរពតាមកិច្ចសន្យាណាគ្រូមិនគោរពកិច្ចសន្យាមិនបង្រៀនកូនជាងនឹងឲ្យអស់ពីដៃអស់ពីជើងខ្ជិលយកឆ្លៀតពេលទុកកូនជាងនឹងអូសអូកាឡាដើម្បីឲ្យជួយធ្វើការងារឲ្យគាត់ណាឧទាហរណ៍ដូចជាងជួសជុលរថយន្តអញ្ចឹងទុកឲ្យកូនជាងណាអាជំនាញដែលចេះហើយនឹងឲ្យនៅធ្វើតណ្ដែលដែលនឹងអត់បង្រៀនឲ្យចេះចប់ដើម្បីគាត់ចេញទៅរកស៊ីហើយណាករណីអត់គោរពកិច្ចសន្យាអញ្ចឹងឬក៏កូនជាងអត់យកចិត្តទុកដាក់ក្នុងការសិក្សាណាទៅរៀនមួយថ្ងៃបាត់មួយថ្ងៃអញ្ចឹងទៅណាទៅរៀនក៏អង្គុយទៅលេងទូរស័ព្ទអីអញ្ចឹងទៅណាករណីអញ្ចឹងក្នុងករណីមានបទល្មើសធ្ងន់ធ្ងរឬក៏បទល្មើសនឹងធម្មតាអញ្ចឹងក៏អាចស្នើសុំដែរក្នុងករណីមេជាងធ្វើទរណកម្មឬទៅដល់កូនជាងណាដូចជាការមិនគោរពតាមកិច្ចសន្យាណាបាទអញ្ចឹងការធ្វើអំពើណាមួយដែលអត់គប្បីណាប្រព្រឹត្តបទល្មើសធ្ងន់ធ្ងរចំពោះគ្នាទៅវិញទៅមកអីអញ្ចឹងបាទកូនជាងមិនគោរពតាមប័ណ្ណបញ្ជាផ្ទៃក្នុងណាកាលណាគ្រូផ្លាស់ប្ដូរទីលំនៅទៅឃុំផ្សេងក្នុងពេលចុះកិច្ចសន្យាបាទហ្នឹងក៏គាត់អាចស្នើសុំរំលាយកិច្ចសន្យាវឹកវើកូនជាងបានដែរបាទអញ្ចឹងមេរៀនភាគទី1ណាមេរៀនច្បាប់ការងារភាគទី1គឺបញ្ចប់ត្រឹមនេះបាទសូមអរគុណ